าสมสมเลงเจ้าได้จะลองเงี้ยเลยก็เชื่อเราได้จากฟีบันทุกสิ่งชุ่มนี่คือจิ๋วคู่สองเซอร์โดยแต่บาทเคยเลยจะลองวิดีโอคลิปอับใบไปหายและจะวิ่งรอบชุ่มเมียพี่ดอกหายเลยที่มวยมันประกาศรัฐบาลให้เลยที่ปีคือกีฬากอไทยที่ได้ตัวเชื่อจำเนี้ยเลยกีฬากอกัมพูชีจมเรียกบัญชีเลยที่ใบในกระดกใบนี้คือจิ๋วคู่ชุ่มเมียกระดกประเภทจำนวน65.5 กิโลกรัมมนุษย์เชื่อต่อการประกวดกระทรวงแถลงมาคุ้มกองประชาประทับกรรมธิคือ Gansberg A Real German Premium Beer คู่นี้ยังมีอาญากระดาษในคุณสังเวียนลูกอันไคเมรันส่งชุนสมาชิกบังโกลกระหอบอายุประภัยมวยชนะกับปัวแม่แม่เจ็ดสับบอลพิซอนประกวด54ลองชนะ34มวยดองปนัวคู่ประกวดอ้อยสลับดับประมวยดองจันทร์ประปีดองหนึ่งสมาบดองบอบิคลับดาวกองบนโต๊ะพิเศษชัดโยกประมวลรอยละมวยได้เป็นครูบังคับลงห้องเสื่อนลงลงสไลด์ได้เลยกันยาเนี่ยพัดดาวแกนสเบอร์มอบิคลับโบซานเวนโซเปียจำนายบังโกลคิวอายุ21ชั้นกับพวงไปมา7ปีบัตรพิซอนประกวด95ดองชนะ68ดองปรูกูประกวดอ้อยสลบ21ดองจันทร์20ดองดังสมา5ดองบอบิคลับประดาสอนันชัยได้มีครูบังหัดโลกพิดำสอนันชัยลูกนักสไลด์ในนี้กันยาก็สมแนนอมาสกอลเนี่ยประดาแกนสเบิร์กบอบิคแฮนสุรินประเทศไทยวัชรเดชสอนันชัยជាចុងក្រោយក្នុងកម្មវិធី Gansberg Super Fighter រវាងវិញសុភ័ក្ររបស់កម្ពុជាជួបជាមួយនឹងអ្នកប្រដាល់មកពីប្រទេសថៃវត្តឆារ៉េតសដានឆៃនេះជាចំនួនលើកទី3បាទសម្រាប់អ្នកទាំង2តែដែលលើកទី1គឺមិនប្រកាសលទ្ធផលដោយសារកាលនោះគឺវិញសុភ័ក្របានអុកទៅគង់សម្រាប់ការពារវត្តឆារ៉េតធ្វើឲ្យชาววัดชาเรนมันอาจจะต่อการประกวดบ้านก็สำหรับจัดคือมันประกาศรัฐพาสำหรับแต่ทั้งปีการจัดระเบิดจีจ้ากลุ่มเนี่ยเลือกจังกรายมาลองเทียบคือวัดชาเรนบ้านตะตัวจีจะพยายามไปบรรทุกเลยกีฬาก็เวสเพียประกวดจังกรายสำหรับแต่ทั้งปีคือจังเลยที่นี่ว่าคือเวสเพียก็จังไม่สุดไปเลยโบเรรัมนั่นก็คือการประกวดระดับประเดี๋ยวทองอย่างสำหรับบัตรชาร์เดตคือปีตะโกนจองไรคือจังลองสนางหนึ่งจังจะเรือนจันแต่จะเรือนจันสมสองสักจุ้ยในบัตรชาร์เดตว่าจะเรือนจันเราถูกบัตรชาร์เดตปีดองนั่นก็คือการประกวดนั่นก็ประชุมกันตามบรรทุกคือจะเรือนจันใช่ไหมไอ้กลายมาคือบัตรชาร์เดตตัวบางใจใช่ไหมไอ้กรมดองเทียดคือจองไรคือจะเรือนจันบางตัวบางใจใช่ไหมได้ประตูเป็นแต่บนหนังใจเสนอจานนั่นคือวัดชาเรนนั่นคือตัวบันเจียมได้ชราบัตรเจียชนะสองสะบันยาไปสุดแพ้แต่บนหนังการประคุณชิมโจมได้ดังปีกบาลเพื่อการบอกเปลี่ยนสไตล์ดังเฮด้าไปสุดแพ้ท่าเลือกนี่ดังเพื่อไอ้วัดชาเรนดังท่าเวสเพียกลางปอนนาควรทาเวสเพียกวัดใจยันออกชัดเลยควรจงกร้อยเนื้อวัดใจประตูไอ้วัดชันเนี่ยนั่งประมาณดีโดนไปทาเวสเพียกนั่งโดยเชียร์บันเบียนไอ้ดาวเตาคลายได้ว่ะอัพเบนสบายใจไว้แต่เตาคลายได้ว่ะไว้ธรรมดาธรรมดาโดยเชียร์บันเบียนเอาไว้แต่ครูนจับประดับไปที่ในสภาพวัดชันเนี่ยแต่เวสเพียกทำไงนี่นั่งเอาวัดชันเนี่ยดังทาเวสเพียกกลางปอนนาไอ้วิจารณ์ผมก็ประมาณสักที่จงกายนะท่าบอมมีหลักการคือร้อยวันชาเลนจ์ต้องไปปรับกันที
ចំណាក់ដោយយើងរងចាំមើលបាទសម្រាប់ការប្រកួតរវាងតែទាំងពីរនេះនឹងឡើងក្លោតិចបាទវ៉ាត់ឆាឡេនដល់ដងគឺក្លោប្រកួត60ទេហើយវិញទៅខាងបោះក្លោប្រកួត60ដែរហើយវិញចាក់ឡើងក្លោមុនគឺវិញចាក់ឡើង63កន្លះហើយវ៉ាត់ឆាឡេនក៏ដល់ឡើងមកត្រឹម63កន្លះតាមសំណពតែ60ក៏វ៉ាត់ឆាឡេនអាចប្រកួតបានដែរព្រោះថារឿងស្ដើងដែរបាទសម្រាប់វ៉ាត់ឆាឡេនអ្វីតំភៈបងប្អូនស្គាល់ហើយបាទមកពីក្លឹបស្ពានពិសេសឆាត់ដូង911ដែលមានរៀបបងខាងខាងជាច្រើនមានអង្គវរៈមានព្រមសំណាតមកគឺឡាវឆ្នាតបានចូលនិវត្តន៍ហើយមានឡាវចន្ទ្រាមានឡាវចន្ទ្រាមានរឿងប្រវត្តិបាទមានច្រើនមានលក្ខណៈធម្មជាតិទៀតរៀបបងតាមើដល់ទាំងពីរប៉ុន្តែដឹងខ្វាច់នៃការប្រកួតរៀងរៀងខ្លួនមិនអត់ចិត្តទេសម្រាប់វិញទៅហើយយ៉ាងណាបើទោះបីយើងដឹងបាទទោះបីយើងដឹងថាដៃគូប្រកួតរបស់ខ្លួនហ្នឹងវាយរៀបបិញក៏នៅតែប្រុងប្រយ័ត្នដែរព្រោះថាការប្រកួតនៅលើដងវាគឺមិនមែនប្រើបច្ចុប្បន្នដែរទេគឺតោងតាមកលៈទេសៈតាមដៃគូតាមបច្ចេកទេសដូចជាតាមគូបង្ហាត់ដែរថាការវាយត្រូវចេញយ៉ាងម៉េចចូលយ៉ាងម៉េចប៉ះដៃគូចេញទៅវាយយ៉ាងម៉េចបាត់ជាល្អណាស់សម្រាប់ដាក់ទាំងពីរពួកបងប្អូនគ្រាចូលពីវិញធៈគ្រាស្មាតិចតិចចំណេញខាងគ្រាមកពីឆាត់ចូល911ឬចំណេញខាងថាបាទពីក្លេហើយគាត់កែយើងតែគឺឡៅចន្ទ្រាដល់លពួនដល់លពួនចេញពីការក្លេដៃគូប្រគល់ដល់ចាក់តោជាជួយមួយរបស់វ៉ាន់ខាណេដចូលតិចចូលមកគូនសងខាងក្រោមអត់ដល់ដល់ទេចូលដល់ទៀតគាត់ឆ្វេងគាត់ឆ្វេងខែណែវ៉ាន់ខាណេដចេញបាន3 4ដៃហើយតែមិនទាន់ចំពេញគោលដៅទេវិញទៅកាត់នៅមួយមួយសិនចូលទៅវិញទៀតចូលមកទៀតគ្រាដៃដូចគ្នាប៉ែងខាងក្រោមអត់ទួលគេនេះបាទជួនខ្លួនឯងវិញបាត់ខាងក្រោមមួយរបស់ស្ទាក់យ៉ាងមួយមួយដែរខ្លាំងបាត់ខាងនេះចេញមកវិញច្រើនតែដូចជាទៅមុនច្រើនទេត្រាក់ថាទៅ30-40%ដល់ណាមួយតៃ30%ទៀតតែវិញទៅភ័ក្រចូលទៅបៃ3ទាត់3ភ័ក្រវិញមួយទៀតរបស់វ៉ាន់ខាណេតតែថៃបន្តវិញរៀងរៀងខ្លួនចូលនិយាយថាទៅបាត់វិញមកអត់ដល់ដល់លោកវិញក៏មិនដល់ដល់មានវ៉ាន់ខាណេតវិញតែដើមចូលមើលចន្លោះថាល្អហើយតែមួយដឹងតែចាប់គោដៅសម្រាប់វិញទៅខាងនេះដុំវិញហើយវិញមួយវិញទៀតខ្វេងតាមទាត់ខាងក្រោមមួយរបស់ទៅភ័ក្ររឿងចង់ពេលដែរគន់គន់សំកែបើខ្ញុំមានឯកទៀតកម្រិតពិភពលោកវិញស្ថាប័នអូនដែលនឹងទៅឆ្នាំ2017តាមដែលធ្វើឲ្យកែបើចាំមានឯកទៀតកម្រិតពិភពលោកដោយសារតែកែបើដែលចេញពីរឿងសោះនេះមួយបាក់ទីប្រទេសអាល្លឺម៉ង់ដោយឆ្លងកាត់ការផលិតពលតែយ៉ាងបាត់បង់ប្រព័ន្ធរហូតដល់500ដងឯណោះបាក់មុននឹងចាំមានឯកទៀតនេះបាទកែបើមួយប្រាប់អាល្លឺម៉ង់ថ្ងៃទៅត្រាប់ធម្មតាយកមើលទឹកពីបាទធំជាតុងហើយទាត់ខាងក្រោមបាច់ពួតទឹកមួយរបស់វិញទៅភ័ក្រលោកភ័ក្រគុំរឹងយូរដែរហើយបាទគុំបាត់ខាត់រឹងយូរដែរហើយអត់អស់ចិត្តទេចាញ់បាទបន្ទុំហើយលើចុងក្រោយជំរុំដឹងទី2បន្ទាប់ដឹងទី1អត់ស្ដន់ដឹងជាចាញ់គាត់តាមរបស់បាត់ខាត់រឹងកែមួយមួយរបស់វិញទៅភ័ក្រអូនអមគ្រាបាត់ខាត់រឹងទៀតគុំគុំធ្វើមួយរបស់វិញទៅភ័ក្រមួយមួយបាច់សំរងផ្ទះបាត់ខ្សែជាប់អោបគ្រៀតហើយក៏ព្យាយាមស្ទ
ាស់រៀងខ្លួនព្រោះតែការកុំវេងមួយរបស់វត្តនេះកុំវេងតវិញរបស់វេងទៅភ័ក្រវេងថែមួយទៀតវេងរបស់ទៅភ័ក្រជាចេញហើយក៏ទុកពីរោងអធិការិនរបស់ខាងក្រោមរបស់វេងភ័ក្រតាមនេះអាចវេងមួយទាត់វេងតងពីវត្តខារ៉ាដេនលោកវេងពីវត្តខារ៉ាដេនក្នុងជើងមួយអត់បានចេញទេវាវេងជាដើរទៅទាត់វេងមួយហើយចុកច្បងចូលទៅវិញទាត់វេងវិញណាបើវត្តខារ៉ាដេនវាចូលចាំគូដៅជាច្រើនទៀតទាត់ទៅវិញបាញ់បិចចូលអត់ព្រះខាងលើចូលអត់ព្រះខាងលើពីយាមពីយាមយកដៃតាក់តាក់ភ្លេងបាទពីវេទិកាចូលទៅទៀតដាក់ស្វៃរបស់យើងស្ទាត់ស្វៃវិញបាញ់ដាក់របស់វិញទៅភ័ក្រអត់ថារ៉ាដេនពីយាមតិចតិចស្ទាត់ខាងក្រោមរបស់ទៅភ័ក្រទុកទុកដៃវារៀងខ្លួនទុកដៃវារៀងខ្លួនបាក់ចេញអត់បាក់ចេញអត់កាច់មកធ្វើអីមិនកើតលោកញ៉ាងណាបញ្ញេមកតែតែមកតែពីវត្តខារ៉ាដេនស្ទាត់វេងទៅវិញចាក់ឆាវិញខែមួយទៀតវិញទៅស្ទាត់ខាងក្រោមរបស់ទៀតវិញមួយទៅស្ទាត់វិញកាត់ទៅវិញអើចូលវិញចាក់ស្ទាត់វិញវត្តខារ៉ាដេនកែបាត់មួយកែកងទៅវិញតែកៃទៅតែចង់ខ្លាំងខ្លាទៀតកុំវេងទៅកុំដាំចាប់តែពីអកុំរៃមិនទៅទៅជឿទីមិនត្រៃកុំពិសេសអន្តរជាតិចុងក្រោយបានឈានចូលមកដល់ទឹកទី3ហើយរៀបវេងទៅភ័ក្រវត្តឆាត់ដែលតដែលឆៃអរគុណដល់ Genberg បាទ Genberg ស្ញាក់ប្រព័ន្ធបាទរបស់ Genberg Manager ដែលរីកបាយបាទយ៉ាងពេញទឹកយ៉ាងបានតោញ៉ាំអាហារអេតទៅបន្ថែមដល់1000គ្រឿងបាទទាំងវត្តចាស់មានមួយវត្តធំមានកាក់ទូទៅក្រានទៀតបាទតាកែប្រើសម្រាប់មើលរបបកំប៉ុកចាំមើលទឹក3ហូរតុកទឹកចាំបាប់កាក់ទូទៅក្រោយជួយច្រើនចេញពីវត្តខារ៉ាដេនដល់ចូលនេះទៅវិញទៀតតាថាថ្ងៃនេះត្រូវតែបញ្ចេញចិត្តអស់ដើម្បីទទួលបានជ័យជម្នះវិញរត់មួយផត់រត់វែងមកត្រូវវិញចាក់ដល់ចូលហើយចូលតែទីលំវែងចង្គំតាមពីវិញទៅភ័ក្រវត្តខារ៉ាដេនបាក់គាត់រុញក្រានចេញហើយចូលទៅទៀតគាត់ថាក្រោមវិញទៅភ័ក្រកែវែងមកវិញទៀតចង្គំតាមខែមួយទៀតទោះបាយជាប់ព្រោះឯងមិនកើតវិញចាក់ដល់ចូលចាក់ព្រួយមួយវិញຕົកទៀតចូលអោបចូលអោបទោះចេញធ្វើឲ្យមិនកើតច្រានពីវត្តរដេកលោកយ៉ាងណាក៏ត្រូនមកកណ្ដាលចូលដល់មួយមួយគុំព្រួយរបស់វត្តរដេកបាក់លេងដល់តពូលលេងទីវិញទៅភ័ក្របាទចាប់អំគ្រៀបជាប់តែម្ដងវត្តរេតតពេងដល់ទៅមកចាប់របស់ភ័ក្រមួយដៃចាប់របស់វត្តរេតដាក់ខែមួយទៀតរូបបាច់ទឹកឆាយតែម្ដងចូលដល់ចំពីលេងទៅភ័ក្រមើលទៅបាច់វេខាងតាមកុំវេកុំវេខែមួយទៀតឯងមកចាក់ចង្គំវិញរបស់វិញទៅអត់ចង់ពេញទេបាទដល់ចូលទៅទៀតស្ទាត់ដាក់របស់ទៅចង្គំវិញរបស់ថាតែចង្គំដាក់តងស្ទាត់ចង្គំកុំដាក់របស់វិញទៅស្ទាត់ចង្គំវិញវិញអត់ទៅទៀតដាក់ទៅវិញយកច្រានចេញវិញមួយរបស់វិញដាក់ស្ទាត់វិញគោះខាងក្រោម
វេងមួយទៀតតើចូលបាត់គាត់ឆ្វេងគាត់ត្រាំទៅទៅវិញបៃវេងរងវត្តឆារ៉េតបោះគុំវេងគុំវេងហើយមួយទៀតគុំត្រាំបន្តមកទាត់គុំអត់ថាប្រញ៉េចាប់ទឹកទី3អន្តរជាតិចុងក្រោយជាចូលដល់ទី4របៀបវេទិកានៅវត្តហាត់ទេតតាមថ្ងៃបីចិត្តកន្លងមកទៅឃើញថាឆ្លាត់ស្វាយមែនតើមានលក្ខណៈជាចូលដែរតែពជាចូលទៅចោះជាមួយវត្តហាត់ទេតែវត្តហាត់ទេគាត់ចូលចឹងវាយមួយមួយតែលោកវេចូលវេមិនគាត់កាត់វាយតាមរវេទិកាគាត់វេក្រោមវេតាមគុំពីខាងក្រោយអត់ដល់ទៀតស្ទាត់ខាងក្រោមរវិញធាក់ស្ទាត់វិញតែមួយទៀតដល់ជួយវត្តឆរណេតវាយតាមលោឆត់វិញតាមចូលអបវិញយើងបោះទីស្ទាត់វិញវាយខាងក្រោមមួយរវិញធាក់ស្ទាត់វិញមួយនេះវត្តឆរណេតដល់ចូលស្ទាត់វិញខាងក្រោមស្ទាត់ខាងក្រោមមួយរហូតចាក់ខាងតាមមួយទៀតចាក់ចូលបាច់វិញពីវិញទៅធាក់ដល់ចូលខាងក្រោមអោបទៀតជង្គង់ស្វេងរបស់វត្តឆរណេតតែមួយកម្មការចាប់ជាប់តែម្ដងបាក់ក្លេទៅមនុស្សលោកកញ្ញាកណ្ដាលកញ្ញាចាក់តាមមួយរបស់វត្តឆារ៉ាដេតមកចាក់ដល់ចូលបាក់កុងធ្វើទឹកគុំតាមតងមកវិញបាក់កុងជាប់អត់ទៅទៀតទៅវិញតែអាចវិញមួយទុកទុកទៅវិញកុំតាមទៅទោះរាប់មួយច្រើនតែកុំតាមរបស់វត្តឆារពេលបើជារាយទៅកុំតាមរបស់វិញទៅញ៉ាបាយបួយបួយនេះប្រាប់តែតាំងពីយើងគឺទៅជក់ណាមួយដៃស្ដាំចូលបុយបុយឆ្វេងស្ដាំខែបស្ដាំមួយទៀតស្ដាំខែបមួយទៀតហើយបាយចឹងចឹងបាយចឹងតាំងពីទឹកមួយទាំងពីរមកវិញវិញប្រាប់ថាជាជារយមកការទៅបានជិះជាមកថាកណ្ដាលគាត់ថៃក៏ទៅជិះបាយបួយបួយចឹងវិញបាយបួយបួយបាយតាមបាច់ជួយបាក់ចូលមួយកណ្ដាលគាត់ថៃកណ្ដាលគាត់រៀបមកមួយមើលប្រាប់ប្រាប់ដែរណាដៃស្ដាំបីដៃពួនដៃកងតាមខែមួយយើងកងតាមទៀតកែខែមួយយើងកងតាមកងតាមរបស់វិញទៅភាក់ទៀតកងតាមណាប្រាវប្រាវគូអន្តរជាតិចុងក្រោយហើយក៏ជាទឹកចុកក្រោយផងដែរសម្រាប់កម្ពុជារបស់យើងវិញទៅភាក់ហើយនៅតែបណ្ដាថៃវត្តឆរណេតតដែនថៃកញ្ចក់ទឹកទី4បាច់ដែរគេថាវិញទៅភាក់ទីកណ្ដាប់ដៃបានល្អធ្ងន់ធ្ងន់វិញក្រាប់មកបាយទឹកចឹងទៅគឺអាចមានភារយច្រើនព្រោះរៀបមកមិនក៏ដូចជាបើសុភីឯងក៏ស្បប្រាប់ថាបាយមួយថ្ងៃយើងក៏ជាយើងដើរបាយបាច់មួយមួយព្រោះថាថ្ងៃគេចូលចិត្តបាយបាច់មួយមួយចឹងគឺយើងបាក់ចូលបើថាបាយបុកតែម្ដងគឺយើងជាភារយជាតែបើដល់គឺជាចាប់ដាក់បុកហើយទឹក5នេះបាយតាគុជគុជ5ខែគុជ5របស់វិញព្រះគុជ5ខែទៀតគាត់មកជង្គង់ឆ្វេងហើយចូលមួយមួយគាត់ឆ្វេងរបស់វត្តសារដេគាត់តាមតងដាក់អាចចូលខាងក្រោយទៀតគុំខាងក្រោយគុំឆ្វេងបានមួយទៀតអត់ boy កែឆ្វេងរបស់វិញកាទៅឆ្វេងតិចដាក់តាមចូលអោបវាដាក់ចូលរុញច្រានចេញពីវត្តឆរណេត
វិញតាមរបរមើលព្រះកែមកកែទៅវិញកុំជួយគួរកុំជួយតងកុំជួយឲ្យឯងនឹងការទុកយ៉ាងណាគេហើយអើចូលវិញព្រះវិញតាមមួយគាត់ជួយតងត្រង់តិចតិចមើលច្រឡំជ្រុកជើមួយវាយពុះទៅមួយខាងតាមទៅមួយទៀតកាលចូលមកវិបត្តិឆាត់រ៉េតែរឹងខោតិចទាត់ឆ្វេងមួយដល់ហើយចុងព័ន្ធតែម្ដងហើយហើយអេលេខមិនទេម្ដងតែប្រឆាត់ឆាត់តែត្រូវទៅតិចដែរទេតែត្រូវចំបាទចំវិញទីថ្មីតែម្ដងមិញនេះវាមិនប្រាក់ទេអូនេះតែខកខោជួយឆ្នាំតោតាយខាងក្រោមបាញ់ឆ្នាំជួយឆ្នាំបាញ់ជួយបាញ់ឆ្នាំតែទៀតជួយឆ្នាំតែតែតែជួយខែខែមួយទៀតជួយគុំគុំតងរូបតែតែរត់ទួចេញទីវត្តតែកាត់ប្រុសខ្លាំងហើយ30សិកចុងហើយដល់ចូលមកដល់ចូលបាត់បាត់គុំបាក់កែតងទៅវិញណាអូចាញ់ចូលតាមអាទុកទៅហើយវាលីចន្ទ្រៃអើចូលតាទៀតទៀតវេឡាំវេមួយទៀតនេះមកចាញ់ចាប់ប្រាប់ទៅទេអើចូលចុងក្រោយចាប់ទឹកទី5នេះទៀតត្រៃលទ្ធផលពេញទាំង5ដឹកយើងបានទទួលពីគណៈចក្រមទាំង5រូបផ្ដល់ការជំនះចាច់4ទល់នឹង1ជ័យជំនះដោយបណ្ដៃឆានបានទៅលើបង្កុកឃីលវត្តជរណេសោដតឆៃបាទវត្តជរណេសោដតឆៃដែលតែតាជ័យជំនះរបស់ខ្លួន